លោកទាំងឡាយហើយពាក្យថាសាសនាប្រែថាការសង្គ្រោះតាមពិតទៅខ្ញុំកណាខ្ញុំមិនមែនជាបុគ្គលអស្ចារ្យអីទេគ្រាន់តែថាខ្ញុំកណាឃើញថាប្រជាជាតិនេះគួរសង្គ្រោះដោយប្រយោជន៍ណាខ្ញុំកណាក៏សង្គ្រោះលោកទាំងឡាយដោយប្រយោជន៍នឹងទៅឥឡូវភិក្ខុសង្ឃលើកដៃប្រោះទឹកមន្តកាត់អបັດបាចិត្តិយាប៉ុន្តែប្រជាពលរដ្ឋដែលកំពុងតែដេកហូរទឹកភ្នែករាល់ថ្ងៃដោយបំណុលខ្លះដោយជំងឺដង្កាត់ខ្លះហើយបានអាទឹកមកដំណក់ដែលប្រោះចេញទៅនេះមានភាពសប្បាយរីកធ្វើឲ្យការរស់នៅរបស់គាត់បានដល់នៅសេចក្តីសុខផ្នែកបញ្ហាផ្លូវចិត្តតើយើងគួរមើលរំលងក្នុងប្រយោជន៍នោះទេព្រោះថាអាបត្តិបាចិត្តិយៈនោះដែលហើយទៅកុំបីទៅប្រោះទឹកមុនគ្រាន់តែបរិស័ទយករូបិយៈយកមកប្រគេនប៉ះក្តីមិនប៉ះក្តីគ្រាន់តែត្រេកអរថានោះជារបស់អញវាកាត់អាបត្តិបាចិត្តិយៈដោយខ្លួនឯងនេះសគិយៈបាចិត្តិយៈដោយខ្លួនឯងបាត់ទៅហើយអញ្ចឹងតើប្រយោជន៍អីទៅអង្គុយកតឹមកតឹមដើម្បីតែល្អមើលឲ្យប្រជាពលរដ្ឋប្រជាពលរដ្ឋបរិស័ទលោកលំបាកនោះខ្ញុំកណាខ្ញុំដូចធ្វើអារឿងនឹងមិនកើតបានចេះតែជួបទៅជួបព្រះអង្គមិនក៏ទេនិយាយរឿងមាសថាមកពីមនុស្សទៅជួបអាត្មារាល់ថ្ងៃនិយាយតែពីរឿងលំបាកអត់ដឹងចេះតែសុំឲ្យព្រះអង្គជួយថាព្រះអង្គជួយយ៉ាងម៉េចបើរឿងទាំងអស់ហ្នឹងយើងជាអ្នកដើមហ្នឹងខ្ញុំកណាទិញដីនេះអស់40ម៉ឺនឥឡូវចង់លក់វិញតែ20ម៉ឺនទេសូមព្រះអង្គជួយបើយក40ម៉ឺនតែទិញមាសខាងក្នុងហ្នឹងចង់លក់ហ្នឹងມັນពិបាកមកដល់ព្រះអង្គទេកុំនិយាយបន្លប់ខ្លួនឯងច្រើនពេកណាត្រូវយកការពិតមកដាក់ខ្លួនឲ្យច្រើនហើយកែប្រែការពិតនោះឲ្យបានជាប្រយោជន៍ហើយយើងកុំបន្ទោសថាក្មេងៗសោះថ្ងៃមិនក៏មិនទាន់ធំផងប្រមឹកមកវិញយើងថឹកឲ្យវាឃើញមកមិនបន្ទោសទេណាលោកទាំងឡាយគ្រាន់តែចង់ឲ្យយើងរលឹកគិតបន្តិចដើម្បីកែប្រែស្ថានភាពបច្ចុប្បន្នព្រោះថាបើយើងមិនកែប្រែក្នុងពេលបច្ចុប្បន្ននេះទេយើងកុំរំពឹងថាកាលយើងបានសុខនោះមានតែសេចក្តីទុក្ខទៅទេបើគិតពីបញ្ហាចំណូលវិញយាយតាខ្លះមួយថ្ងៃគាត់អត់មានរកចំណូលបាន10000រៀលមកទេតែគាត់បញ្ចូលការទូរស័ព្ទអស់10000គ្រាន់តែប៉ុណ្្នឹងឯងវាខាតបាត់ទៅហើយហើយយើងចំណាយពេលមួយថ្ងៃចោលអត់អំពើហ្នឹងព្រោះ3 4 5ឆ្នាំ10ឆ្នាំមុនដែលយើងមិនទាន់មានអស់ហ្នឹងយើងមិនមែនស្លាប់អីណាជាសិតតែរស់បានណាក្រន្តការរស់នៅរបស់យើងលោកទាំងឡាយពាក់ពេជ្រពាក់អីនេះណាដូចពាក់កញ្ចក់ដូចពាក់អំបែងកែវទេចង់ទៅលក់វិញមើលទិញមួយលានលក់បានតែ50ម៉ឺនហ្នឹងប្រឹងទៅបានតែល្អមើលទេដូចពាក់អំបែងកែវអញ្ចឹងតាមបើលោកទាំងឡាយមិនសំទុកដាក់មាសប្រាក់ទៅត្រូវការចាយវាខ្លួនឯងមាន
ពូខ្ញុំចង់បានគេចែកកូនបបាក់បលេះបើថាកូន5ម្នាក់1គីឡូម្នាក់1គីឡូចែកវាទៅមិនចេះល្អទេឥឡូវបើយកមានមាស1គីឡូចែកកូនវាដែរទេអនអមនឹងយកទៅណាអត់បបាក់ទៀតសោកតែកប៉ៅហុចអោយទៅហើយអត់ចេះឆ្លោះជាមួយអ្នកណាទេបើតែងដីចេះមានជាន់ដីគេដីឯងខ្លះណាបបាក់ថ្លង់ភូមិឃុំលក់ដល់សញ្ញេដល់សូរយោណាព្រមតែបានលុយបើកជាដំណាក់កាលឥឡូវបងខ្ញុំចង់លក់មាស10គីឡូមានអាជ្ញាធរណាមកសញ្ញេលក់ឥឡូវបានឥឡូវហ្នឹងណាមិនយ៉ាងជើព្រះអង្គមិនក៏ទេនិយាយរឿងមាសថាមកពីមនុស្សទៅជួបអាត្មារាល់ថ្ងៃនិយាយតែពីរឿងលំបាកអត់ណាស់ចេះតែសុំឲ្យព្រះអង្គជួយថាព្រះអង្គជួយយ៉ាងម៉េចបើរឿងទាំងអស់ហ្នឹងយើងជាអ្នកផ្ដើមហ្នឹងមនុស្សវាមិនអស់អាក្រក់ទេបើអស់អាក្រក់ហ្នឹងមិនមែនមនុស្សទេគេហៅព្រះដែរហើយអាត្មាលើកតែពីរឿងអាក្រក់បំតមករោងនឹងស្ដាប់តែឮតែចំណុចអាក្រក់ឥឡូវនេះហើយសួរថាលើកពីអាក្រក់បានអីចំណេញអត់ទេវាធ្វើឲ្យរឹតតែខាតទៅទេអអ្នកនេះអាក្រក់អញ្ចេះអ្នកនោះអាក្រក់អញ្ចោះឥឡូវយើងសាកលើកមើលអង្គុយគិតតែ10មីនុតនោះឃើញរឿងអាក្រក់អញ្ចេះតិចរឿងអាក្រក់អ្នកណាដែលមិនមានមនុស្សសំស្អាតអញ្ចឹងមកកាលណាផ្ទះនឹងភ្ញាក់មកគាត់រៀបចំឲ្យស្អាតទៅគាត់ចេះតែចង់ឲ្យផ្ទះគាត់ស្អាតថែមសម្រាប់ម្តងគាត់មិនចង់ឲ្យនៅសល់ទេយ៉ាងណារឿងក៏ដូចគ្នាដែរបើយើងនាំគ្នាលើកបង្ហាញតែរឿងអាក្រក់អាក្រក់ទេមើលឃើញតែរឿងអាក្រក់ហ្នឹងទៅមិនបាច់ធ្វើអីទេចង់តែគេធ្វើល្អល្អហ្នឹងអត់មើលទេនាំគ្នាប្រឹងតែព្រះពុទ្ធសាសនានេះវេលាណាដែលចូលទៅតាំងនៅក្នុងប្រទេសណាគឺសម្របខ្លួនតាមរបៀបរបបរបស់ប្រទេសនោះអញ្ចឹងហើយប្រពៃណីជនជាតិធ្លាប់មានដូចម្ដេចពេលដែលព្រះពុទ្ធសាសនាចូលមកដល់ក៏បន្សាំខ្លួនបែបនោះដែរពុទ្ធសាសនាយើងមានភ្ជុំបិណ្ឌមានចូលឆ្នាំមានកឋិនហែអគិកខៈពុទ្ធសាសនាប្រទេសខ្លះមានដែរកឋិនអីហ្នឹងតែអត់មានភ្ជុំបិណ្ឌអត់មានចូលឆ្នាំអីទេកថាណីមានដែរតែរបៀបរបបក៏មិនដូចគ្នាចូលដល់ប្រទេសខ្លះមានការប្រើប្រាស់ស្បង់ចីវរខុសគ្នាការប្រើប្រាស់បាតខុសគ្នាចំតឹមនោះសោតសំបីតែប្រពុទ្ធសាសនាស្ថិតក្នុងប្រទេសតែមួយហើយណោះក៏នៅតែបង្កើតជានិកាយ2ឬ3ប្រទេសខ្លះមានដល់9និកាយដូចជាភូមិមីអីពុទ្ធសាសនាមាន9និកាយថៃមាន3និកាយកម្ពុជាមាន2និកាយស្រីលង្កាមាន4តាមនិកាយមួយមួយនោះទៀតសោតក៏ប្រកាន់ការប្រណិប័តคล้ายคล้ายពីគ្នាទៅទៀតនេះជាបើចាប់ទាំងអស់គ្នាមកផ្ទៀងផ្ទាត់គឺថានិកាយមួយមួយទាញរកតែភាពត្រឹមត្រូវរៀងរៀងខ្លួនហើយក្នុងចំណោមនិកាយមួយនោះទៀតក៏បែងចែកជាបកជាពួកជាក្រុមយកត្រូវរៀងរៀងខ្លួនដែរ
មាននរណាដែលព្រមខុសនោះមានទេអត់ស្មៃសាតែគ្មានអ្នកព្រមខុសនឹងហើយទើបខ្ញុំមកករណាខ្ញុំពោលថាមនុស្សសពថ្ងៃប្រកបដោយទិដ្ឋិច្រើនជាជាងប្រកបដោយធម៌ខ្លួនមិនចេះខុសចាប់បានតែប៉ុណ្្នឹងនេះរឿងទាំងអស់ប្រកាសឡើងព្រោះទិដ្ឋិជាចំបងហើយទិដ្ឋិនឹងមានះណាតតឹងតតែងណាមិនព្រមស្ដាប់មិនព្រមញោមមិនព្រមជឿទេគឺអំណាចនៃមានះហ្នឹងគឺតែធំធេងជាជាងអំណាចភាពត្រឹមត្រូវទៅទៀតណោះបើមនុស្សទម្លាក់ចោលនឹងមានះប្រកាន់យកភាពត្រឹមត្រូវមកប្រកាន់ភ្ជាប់មិនជាសូវកើតទុកមួមងសៅមងឬក៏ថាស្ដាយក្រោយអីទេជាច្រើនជួបប្រទះព្រោះតថាហេតុដែលមានមេនះជាប់ខ្លួនមេនះរហូតបាត់បង់នៃជំនឿមេនះរហូតដល់ជឿងប់ងល់ពេកមេនះរហូតដល់ឈ្លោះប្រកែកគ្នាព្រោះជំនឿមេនះបែកបាក់គ្នាព្រោះតែការជឿនិងការមិនជឿដែលទាំងវើទាំងអស់នេះគឺថាស្ថិតនៅក្នុងខ្លួនបុគ្គលម្នាក់ម្នាក់សោះប៉ុន្តែទាញឲ្យទៅជារឿងដែលកើតឡើងវឹកវរបាទធ្វើឲ្យបាត់បង់នៅភាពរុងរឿងប្រចាស់ប្រចង់របស់ពូជសាសន៍ខ្លួននៃជាតិនេះគឺដើមហេតុគឺកើតឡើងពីមិញនេះកូនឆ្លោះនឹងម្ដាយព្រោះមិញនេះរបស់កូនមានម្ដាយឆ្លោះនឹងកូនព្រោះថាមិញនេះរបស់ម្ដាយមានមានណាព្រមទទួលថាខ្លួនខុសបើមានមនុស្សព្រមទទួលថាខ្លួនខុសមនុស្សមិនឆ្លោះគ្នាទេមនុស្សពីរនាក់ឆ្លោះគ្នាដោយសារតែដើមត្រូវរៀងខ្លួនហ្នឹងឯងតែបើមនុស្សពីរនាក់ដឹងថាខ្លួនខុសលែងរៀងខ្លួនទៅអត់ឆ្លោះគ្នាកើតទេប្តីប្រពន្ធក៏ដូចគ្នាគ្រួសារក៏ដូចគ្នាសង្គមជាតិក៏ដូចគ្នាដូចតែខ្ញុំបុគ្គលណាម្ចាស់អញ្ចឹងខ្ញុំកណ្ដាបច្ចាស់ពីដើមមកមិនជាអ្នកមានអធិស្ស្រ័យសំដែងធម៌អីទេហើយថាមិនចង់រុញរាក្នុងការសំដែងពេញតែអធិស្ស្រ័យក្នុងការនៅស្ងាត់ដេកស្ងាត់ដើរស្ងាត់អង្គុយស្ងាត់ឬក៏សងំស្ងាត់មិនជាពេញអធិស្ស្រ័យក្នុងការរស់នៅចំណោមមនុស្សនិគម
ឬក៏ថាពេញអធិស្រ័យក្នុងការគៀងគរនៅបរិស័ទដោយធម្មវិសេសទេសនាឬថាដោយប្រយោគកថាណាណានោះគឺថាទីដើមមកមិនជាមានអធិស្រ័យបែបនោះទេព្រមតែសប្តាហ៍ថ្ងៃដោយការប្រែប្រួលដោយហេតុនឹងបច្ច័យធ្វើខ្ញុំកណ្ដាលខ្ញុំមិនជាអ្នកបញ្ញត្តិជាស្រ័យក្នុងការរស់នៅចំណោមមនុស្សតែត្រូវរស់នៅក្នុងចំណោមមនុស្សជាអ្នកមិនបញ្ញត្តិជាស្រ័យក្នុងការកាត់ដើរកាត់នៅវងមនុស្សតែតែបែរជាត្រឡប់មកត្រូវដើរឆ្លងកាត់នៃវងមនុស្សចេញទីវិស័យមនុស្សដែលមានការរុញរាក្នុងការសម្ដែងនៅព្រះធម៌បែរជាទទួលភារៈជាអ្នកដែលត្រូវសម្ដែងព្រះធម៌ទៅវិញលោកទាំងឡាយឃើញទេហេតុយ៉ាងនេះមិនបានតាមយើងចង់ទេគឺអាស្រ័យការសិក្សាការវិចិត្ររបស់ទង្វើដែលធ្លាប់សាងឲ្យអល់ផលមកព្រោះហេតុដូចម្ដេចទៅទើបខ្ញុំកណ្ដាលខ្ញុំមានអធិស្រ័យរុញរាក្នុងការសម្ដែងធម៌លោកទាំងឡាយត្រូវជ្រាបថាការសម្ដែងនៅធម្មវិសេសទេសនាប្រែថាជាការអប់រំទូមានដល់បរិស័ទពីអប់រំទូមាននេះទោះយើងធ្វើហើយក៏ដោយមិនធ្លាប់ធ្វើហើយក៏ដោយយើងល្អបរិសុទ្ធហើយក៏ដោយយើងមិនទាន់ល្អបរិសុទ្ធហើយក៏ដោយក៏ការទូន្មានរបស់យើងនេះដាច់ខាតត្រូវតែយកពាក្យអប់រំល្អល្អយកមកលើកដើម្បីប្រកាសសម្ដែងចុះបើលើកយកពាក្យល្អមកប្រកាសសម្ដែងសោះហេតុដូចម្ដេចទើបរុញរាហេតុដែលរុញរានោះព្រោះថាធម្មតាកាលណាប្រកាសសម្ដែងទៅហើយនៅព្រះធម៌ក្តីព្រះវិន័យក្តីព្រះសូត្រក្តីព្រះអភិធម្មក្តីកាលណាប្រកាសទៅចំពោះជនពួកមគលដែលជ្រះថ្លាហើយខ្វះបញ្ញាគ្រប់គ្រាន់នោះនឹងធ្វើឲ្យកើតទៅជារឿងផ្សេងប៉ុន្តែបើប្រកាសទៅហើយចំពោះបុគ្គលដែលមិនមែនជាអ្នកជ្រះថ្លាវិញនោះនឹងរឹងរឹតកើតទៅជារឿងផ្សេងជាពិសេសគឺអតិកោក្នុងសាសនានឹងឯងធម្មតាសត្វលោកនេះមិនបានប្រកាន់យកនៅលទ្ធិសាសនា
ដោយគ្រប់ជ្រុងជ្រោយនោះទេប៉ុន្តែច្រើនតែយកទស្សនៈដែលជាគំនិតផ្ទាល់ខ្លួនឬក៏ការគិតផ្ទាល់ខ្លួនបូកផ្សំជាមួយនឹងភាពប្រាថ្នានៅលាភសក្ការៈខ្លះឬក៏មានភាពច្រណែនពួងហែងខ្លះបង្កើតឲ្យបានជាពួកជាក្រុមក្រោមមលុបសាសនាតែមួយដោយមិនព្រមស្ដាប់ហេតុនិងផលពិនិត្យមើលអំពីបច្ច័យជាពិសេសគុណទុក្ខហេតុដែលកើតឡើងអាស្រ័យកម្មជាអ្នកសិស្សនឹងលើលោកនេះមនុស្សប្រកបដោយធម៌ច្រើនជាងមនុស្សប្រកបដោយទិដ្ឋិឬក៏មនុស្សដែលប្រកបដោយទិដ្ឋិឬប្រកបដោយធម៌ច្រើនជាងបានន័យថាមនុស្សដែលប្រកបដោយទិដ្ឋិច្រើនជាងមនុស្សដែលប្រកបដោយធម៌អញ្ចឹងហើយទិដ្ឋិនេះមិនប្រកាន់ខ្លួនទេទិដ្ឋិនេះវាចូលទៅជ្រាបនៅក្នុងបុគ្គលដែលមានវណ្ណៈអន្ថយវណ្ណៈមធ្យមវណ្ណៈខ្ពង់ខ្ពស់វាទៅស្ថិតនៅក្នុងសាមណៈជីព្រាមប្រសង្ឃស្វាមីចាគ្រូអាចារ្យឬក៏ថាអ្នកឯណាទាំងអស់គឺថាច្រើនប្រកបដោយទិដ្ឋិជាជាងមាននៅធម៌ដោយសម្គាល់ថាគេមិនប្រសើរជាងខ្លួនព្រោះប្រព្រឹត្តនៅធម៌មិនសមដល់ខ្លួនគេមិនដូចខ្លួនគេខុសដោយសម្គាល់ត្រង់ដែលថាគេប្រណិប័តខុសអំពីខ្លួនជាដើមតែត្រង់នេះហើយដែលជាអ្នកប្រកាន់ដោយទិដ្ឋិទិដ្ឋិនេះប្រកាន់ដោយបើកចំហក៏មានប្រកាន់ដោយលាក់កំបាំងក៏មានអ្នកខ្លះបង្កើតនៅទិដ្ឋិរបស់ខ្លួនណាដើរទៅចាក់ទៅបញ្ជ្រាបគ្រប់ស្រទាប់វណ្ណៈដោយសំអាងថាការប្រណិប័តរបស់ខ្លួនល្អប្រសើរត្រឹមត្រូវប្រតិកម្មមិនអាចបញ្ចេញមុខជាសាធារណៈបានប៉ុន្តែទៅបញ្ជ្រាបក្នុងទីស្ងាត់កំបាំងក៏បង្កើតឲ្យកើតជាពួកគណៈក្រុមយូរយូរទៅបង្កឲ្យមានភាពបែកបាក់រង្គោះរង្គើសម្រាប់ផ្ទៃក្នុងសាសនាជាដើមបញ្ហាជាតិក៏ដូចគ្នាកាលណាតែនិយាយទៅដល់ពាក្យថាស្នេហាជាតិ
តើមានបុគ្គលរូបណាដែលមិនប្រកាសថាខ្លួនជាអ្នកស្នេហាជាអ្នកស្រឡាញ់ប៉ុន្តែសួរថាការស្រឡាញ់របស់បុគ្គលនោះសាច់ជាងគ្នាឬច្រើនជាងគ្នាឬត្រង់កន្លែងនេះមិនសូវជាខុសគ្នាប៉ុន្មានទេប៉ុន្តែអ្វីដែលខុសគ្នានោះគឺទស្សនៈនិងទិដ្ឋិទៅវិញដែលធ្វើឲ្យមនុស្សភ័ន្តច្រឡំហើយបង្កើតនៅការខុសត្រូវវាស់ស្ទង់គ្នាតាមតែទិដ្ឋិយូយូលែងអីនឹងឲ្យប្រទេសជាតិនេះបែកបាក់ដូចគ្នាចាំពិតទៅក្បួនខ្នាតក្នុងសាសនាក៏មានសម្ដែងសពគ្រប់បែបយ៉ាងតែទាំងអស់ហ្នឹងស្គាល់តែមនុស្សប្រកាន់ដោយទិដ្ឋិនិងទស្សនៈទេដែលលើកយកជ្រុងមួយមកគប់ជ្រុងមួយធ្វើឲ្យជ្រោកក្នុងដំបូលតែមួយហើយរង្គើសរង្គើតែក្នុងផ្ទះខ្លួនឯងហ្នឹងឆ្កាលដែរជ្រោកក្រោមដំបូលប្រទេសជាតិមួយហើយមាននៅទិដ្ឋិនិងទស្សនៈផ្សេងគ្នាផ្ទុយគ្នាក៏បង្កឲ្យកើតទៅជាសត្រូវជាមួយនឹងគ្នាបាទនេះទាំងអស់នេះគឺដោយច្រើនទៅក្នុងសម័យបច្ចុប្បន្នកើតឡើងអំពីវិទ្យាដែលសំណាក់មួយមួយចោតសួរគ្នាកើតឡើងអំពីទិដ្ឋិដែលសំណាក់មួយមួយប្រកាសសម្ដែងគ្នាហើយអ្នកដែលជ្រះថ្លានឹងខ្លួនបានស្ដាប់ហើយអ្នកដែលជ្រះថ្លានោះក៏ប្រកាន់មាំតាមពាក្យទូន្មានរបស់អាចារ្យរបស់ខ្លួនត្រង់នេះហើយដែលធ្វើឲ្យខ្ញុំបកដាខ្ញុំតាំងតពីដើមមកមិនមែនជាអ្នកពេញអាជាស្រ័យក្នុងការសម្ដែងនៅព្រះធម៌ទេព្រោះខ្ញុំបកដាឃើញពីហេតុដែលមិនគួរនឹងសម្ដែងក្នុងកាលជាបច្ចុប្បន្នរូបធម៌នេះត្រូវគ្នាដោយឧបនិស្ស័យមិនមែនសម្ដែងមួយគាថាហើយប្រារព្ធចំពោះមនុស្សក្នុងវត្តដាក់នេះទាំងមូលទេអញ្ចឹងហើយការសម្ដែងទៅត្រូវអធិស្ឋាននឹងបរិស័ទពួកនេះក៏ប្រកាសថានឹងខុសអធិស្ឋានចំពោះបរិស័ទពួកនោះមិនខាត្រង់នេះហើយដែលសត្វលោកមិនបានជាអ្នកប្រកាន់ធម៌ឲ្យមាំមួនប្រែផ្ទុយទៅជាអ្នកប្រកាន់ទិដ្ឋិវិញបង្កឲ្យកើតទៅជាជំនោះសាសនាហើយជំនោះសាសនានេះមិនចំណេញអ្វីក្រៅពីការបែកបាក់ប្រទេសជាតិបែកបាក់កម្លាំងសាមគ្គីខ្មែរនិងខ្មែរបងនិងប្អូនកូននិងចៅមើលមុខគ្នាមិនត្រូវនោះទេ
នេះជារឿងដែលលោកទាំងឡាយកប់បីគិតដូចជាខ្ញុំប្រកណាខ្ញុំចាស់តែងតែប្រកាសសម្ដែងអញ្ចឹងតើអ្នកដែលជ្រះឆ្លាខ្ញុំប្រកណាដែលច្រើនទៅច្រើនតែជ្រុលហួសទៅជឿទៅលើអវ័យផ្សេងដែលមិនមែនជាទីពឹងជាប់លាប់ជាក់លាក់សម្រាប់ខ្លួនប៉ុន្តែអ្នកដែលមិនជ្រះឆ្លាទៅក៏ស្ដាប់ភ័ន្តច្រឡំថាទៅជារឿងដែលអូសទាញបរិស័ទឲ្យស្ថិតនៅក្នុងអន្ទាក់ដោយប្រការណាមួយចឹងតែប៉ុន្តែការដែលប្រកាសសម្ដែងរបស់ខ្ញុំបកណ្ណាខ្ញុំក្រាន់តែចង់ចង្អុលបង្ហាញពីការពិតនៃភាពពិតរបស់លោកនឹងឯងថាវាមានសភាពយ៉ាងនេះវាមានដំណើរយ៉ាងនោះព្រោះអាស្រ័យហេតុយ៉ាងនេះជាដើមប៉ុន្តែពេលដែលស្ដាប់ទៅបើមនុស្សជាប់ដោយតិថេណាមួយហើយក៏ច្រើនតែអូសទាញឲ្យចូលទៅក្នុងតិថេមួយនោះស្វើឲ្យកើតទៅជាអតិកោផ្សេងផ្សេងជាដើមចឹងហើយទៅខ្ញុំកណ្ដាលខ្ញុំចេះតែប្រកាសថាដល់រដូវវស្សានេះគឺថាសុំសម្រាប្រុសឃើញទុះក៏កើតឡើងពីអត្តកោផ្សេងផ្សេងដែលនាំឲ្យទៅជាហេតុនាំឲ្យទៅជាបច្ច័យនៃការបែកបាក់ជាពិសេសក្នុងបុព្វហេតុជំនឿសាសនាជាដើមប៉ុន្តែដែលយើងទាំងឡាយព្រមឈប់នេះមិនមែនពោលថាយើងជាអ្នកប្រកាន់ខុសឬក៏ប្រណិប័តខុសអ្វីនោះទេប៉ុន្តែដើម្បីសម្រួលដល់ស្ថានភាពដែលគួរឲ្យស្ថិតនៅប្រសើរនិងស្ថានភាពដែលមិនគួរឲ្យស្ងប់រងាប់ទៅអាស្រ័យពេលវេលានឹងឯងលោកទាំងឡាយលើលោកនេះណាគ្មានអ្វីដែលបន្តែពិសោធន៍ការពិតជាជាងពេលវេលានោះទេមានតែពេលវេលាទេដែលជាអ្នកបន្សោតបង្ហាញបើកកកាយឲ្យឃើញអំពីភាពនិងភាពមិនគិតនៃលោកនេះដរាបណាថ្ងៃមិនទាន់លិចពេលវេលាដែលព្រះអាទិត្យមិនទាន់អស់ស្ដង្គត់នោះភាពពិតនៃភាពងងឹតអន្តកាលនឹងមិនមានប្រកបចំពោះសត្វលោកទេតែតែដរាបណាព្រះអាទិត្យមិនទាន់រះឡើងអរុណមិនទាន់រះឡើងគឺភាពពិតនៃពន្លឺភ្លឺស្វាងក្នុងលោកនេះក៏មិនទាន់ជាក់ច្បាស់ចំពោះលោកដែរហើយចឹងហើយយើងសពថ្ងៃនេះ
មិនមែនកំពុងតែស្ថិតនៅក្នុងយុគអន្តកាលនោះទេប៉ុន្តែក៏មិនមែនតែកំពុងរស់នៅក្នុងភាពភ្លឺស្វាងដែរតែយើងស្ថិតនៅក្នុងចន្លោះនៃភាពភ្លឺស្វាងនិងភាពអន្តកាលភាពអន្តកាលហេតុដូចម្ដេចទើបពោលថាយើងមិនស្ថិតនៅក្នុងភាពអន្តកាលព្រោះដោយសារថាយើងនៅមានព្រះពុទ្ធសាសនានៅឡើយដែលជាសាសនាសម្រាប់ទូមានបំភ្លឺប៉ុន្តែបើដូច្នោះហេតុដូចម្ដេចទើបពោលថាយើងមិនស្ថិតនៅក្នុងភាពភ្លឺស្វាងព្រោះថាព្រះបរមគ្រូនៃយើងព្រះអង្គព្រះនិព្វានបាត់ទៅហើយដោយសារតែព្រះបរមគ្រូនៃយើងព្រះនិព្វានទៅដូច្នេះហើយទើបអស់អ្នកផ្ទៀងផ្ទាត់ស្មលបរិស័ទឥឡូវសំណាក់គ្រូមួយមួយច្រើនតែទាយចិត្តព្រះបានន័យថាពូលសម្ដែងព្រះធម៌តាមតែខ្លួនចេះទៅហើយប្រកាសថានឹងហើយជាពុទ្ធដីកាព្រះអង្គសម្ដែងអញ្ចឹងណាព្រះអង្គសម្ដែងអញ្ចឹងណាទាំងដែលមិនច្បាស់ថាគោលបំណងនៃព្រះពុទ្ធអង្គសម្ដែងក្នុងកាលនោះតើព្រះអង្គមានពុទ្ធបំណងយ៉ាងដូចម្ដេចផងនោះដោយជារឿងតិរិឆានវជាអីជាដើមអញ្ចឹងទៅព្រះពុទ្ធអង្គប្រកាសសម្ដែងទីតិរិឆានវជាក្នុងសម័យនោះពុទ្ធបំណងព្រោះហេតុយ៉ាងនេះដល់តែសាប់លោកសាប់ថ្ងៃទាញឲ្យចូលគ្រប់រឿងហើយប្រកាន់ថានោះជាពុទ្ធបំណងថានោះជាពុទ្ធដីកាធ្វើឲ្យកើតជាចំនួនសាសនាភាពរំរាយនៃការបែកបាក់រវាងជំនឿនិងចំនួនអពុទ្ធសាសនាសពថ្ងៃមានច្រើនប្រទេសប៉ុន្តែបើចាប់ប្រទេសទាំងអស់នោះយកមកផ្ទៀងផ្ទាត់ថាប្រទេសមួយណាប្រណបត្តិត្រឹមត្រូវរកអត់ឃើញទេព្រោះថាព្រះពុទ្ធសាសនានេះវេលាណាដែលចូលទៅតាំងនៅក្នុងប្រទេសណាគឺសម្របខ្លួនតាមរបៀបរបបរបស់ប្រទេសនោះអញ្ចឹងហើយប្រពៃណីជនជាតិធ្លាប់មានដូចម្ដេចពេលដែលព្រះពុទ្ធសាសនាចូលមកដល់ក៏បន្សាំខ្លួនបែបនោះដែរពុទ្ធសាសនាយើងមានភ្ជុំបិណ្ឌមានចូលឆ្នាំមានកឋិនហែអគិកខៈពុទ្ធសាសនាប្រទេសខ្លះមានដែរកឋិនអីហ្នឹងតែអត់មានភ្ជុំបិណ្ឌអត់មានចូលឆ្នាំអីទេកឋិនអីមានដែរតែរបៀបរបបក៏មិនដូចគ្នាហើយដល់ប្រទេសខ្លះមានការប្រើប្រាស់ស្បង់ចីវរខុសគ្នាការប្រើប្រាស់បាតខុសគ្នាចន្ទឹមនោះសោតសំបីតែប្រពុទ្ធសាសនាស្ថិតក្នុងប្រទេសតែមួយហើយណោះក៏នៅតែបង្កើតជានិកាយ2ឬ3
ប្រទេសខ្លះមានដល់9និកាយដូចជាភូមិមីអីពុទ្ធសាសនាមាន9និកាយថៃមាន3និកាយកម្ពុជាមាន2និកាយជាដាច់ស្រីលង្កាមាន4តាមនិកាយមួយមួយនោះទៀតសោតក៏ប្រកាន់ការប្រណិប័តคล้ายคล้ายពីគ្នាទៅទៀតនេះជាបើចាប់ទាំងអស់គ្នាមកផ្ទៀងផ្ទាត់គឺថានិកាយមួយមួយទាញរកតែភាពត្រឹមត្រូវរៀងរៀងខ្លួនហើយក្នុងចំណោមនិកាយមួយនោះទៀតក៏បែងចែកជាបកជាពួកជាក្រុមយកត្រូវរៀងរៀងខ្លួនដែរមានណាដែលព្រមខុសនោះមានទេអត់ស្មៃសាតែគ្មានអ្នកព្រមខុសនឹងហើយទើបខ្ញុំមកកណាខ្ញុំពោលថាមនុស្សសពថ្ងៃប្រកបដោយទិដ្ឋិច្រើនជាជាងប្រកបដោយធัวខ្លួនមិនចេះខុសចាប់អង្គប៉ុណ្ណឹងអស់ទៅស្មោះទៅកាត់ឡើងព្រោះទិដ្ឋិជាចំបងហើយទិដ្ឋិនឹងមានះណាតតឹងតតែងមិនព្រមស្ដាប់មិនព្រមញោមមិនព្រមជឿទេគឺអំណាចនៃមានះនឹងទៅតែធំធេងជាជាងអំណាចភាពត្រឹមត្រូវទៅទៀតណោះបើមនុស្សទម្លាក់ចោលនឹងមានះប្រកាន់យកភាពត្រឹមត្រូវមកប្រកាន់ភ្ជាប់មិនជាសូវកើតទុកមួមងសៅមងឬក៏ថាស្ដាយក្រោយអីទេជាច្រើនជួបប្រទេសព្រោះតថាហេតុដែលមានមេនះជាប់ខ្លួនមេនះរហូតបាត់បង់នៃជំនឿមេនះរហូតដល់ជឿងប់ងល់ពេកមេនះរហូតដល់ឈ្លោះប្រកែកគ្នាព្រោះតែជំនឿមេនះបែកបាក់គ្នាព្រោះតែការជឿនិងការមិនជឿដែលទាំងវើទាំងអស់នេះគឺថាស្ថិតនៅក្នុងខ្លួនបុគ្គលម្នាក់ម្នាក់សោះប៉ុន្តែទាញឲ្យទៅជារឿងដែលកើតឡើងលុកវោបាទធ្វើឲ្យបាត់បង់នៅភាពរុងរឿងប្រចាស់ប្រចង់របស់ពូជសាសន៍ខ្លួននៃជាតិនេះគឺដើមហេតុគឺកើតឡើងពីមេនះកូនឆ្លោះនឹងម្ដាយព្រោះមេនះរបស់កូនមានម្ដាយឆ្លោះនឹងកូនព្រោះថាមេនះរបស់ម្ដាយមានមានណាព្រមទទួលថាខ្លួនខុសបើមានមនុស្សព្រមទទួលថាខ្លួនខុសមនុស្សមិនឆ្លោះគ្នាទេមនុស្សពីរនាក់ឆ្លោះគ្នាដោយសារតែដណ្ដើមត្រូវរៀងខ្លួនហ្នឹងឯងតែបើមនុស្សពីរនាក់ដឹងថាខ្លួនខុសលែងរៀងខ្លួនទៅអត់ឆ្លោះគ្នាកើតទេ
ស្ត្រីប្រពន្ធក៏ដូចគ្នាគ្រួសារក៏ដូចគ្នាសង្គមជាតិក៏ដូចគ្នាសារីយធម៌វប្បធម៌អីហ្នឹងក៏ថាដូចគ្នាសត្វតអ្នកចេះសត្វតអ្នកត្រូវហើយចំណេញបានតែឈ្លោះគ្នាបើអញ្ចឹងសុខចិត្តធ្វើមិនចេះទៅល្អជាឈៀងបានមកវិញនៅការមិនឆ្លោះគ្នាមិនបែកបាក់គ្នាដែរអញ្ចឹងយើងមើលបតនំនេះធ្វើអ្នកចេះណាស់បកើនតមានអ្នកធ្វើអ្នកចេះណាស់អប់រំគេទូមានព្រិនបដៅថាឲ្យចេះខន្តីអត់ជាស្រ័យអត់ធ្មត់ស្គាល់ខុសស្គាល់ត្រូវប៉ុន្តែគ្មានទេដកតក្បាលមេក្រូទៅចាក់រុកឆ្កឹះឆ្កៀលដៀមដាមស្រុកគួនទាំងតែមនុស្សមិនធ្លាប់មានសត្រូវនឹងគ្នាផងក៏មានដែរទាំងតែមនុស្សនោះមិនធ្លាប់ទៅជាអ្នកដែលប្រទូសនឹងគ្នាសោះក៏មានដែរព្រោះតែអីព្រោះតែប្រកាន់តតិហ្នឹងឯងប្រកាន់ថាអញចាស់ជាងអញក្រនបើជាងផ្លូវនឹងឯងដើរមុនឬក៏អីអញ្ចឹងទៅរឿងដើរមុននិងដើរក្រោយមិនតែជាបន្ទាត់សម្រាប់មកវាស់ថាខុសឬត្រូវឯណាឥឡូវអ្នកចូលទៅក្នុងវត្តនេះចូលទៅឥឡូវម៉ោងឥឡូវហ្នឹងដើរចូលទៅមុនឃើញមនុស្សច្រើននឹង5ម៉ោងក្រោយមានមនុស្សម្នាក់ទៀតដើរកាត់តាមផ្លូវហ្នឹងដែរហើយឃើញមនុស្សតិចហើយមនុស្សទាំងទីហ្នឹងមកប្រកាន់ថាអញទៅវត្តថ្ងៃហ្នឹងមនុស្សច្រើនណាស់ហើយម្នាក់ទៀតមកជេរថាឯងទៅថ្ងៃណាទៅថ្ងៃទី9គ្មានទេគ្មានមនុស្សទេស្ងាត់ជ្រាបគ្រាន់តែខុសម៉ោងចេញចូលតែប៉ុណ្ណឹងភាពខុសគ្នាកើតឡើងអញ្ចឹងអញ្ចឹងមានអីដែលដូចគ្នាបើមនុស្សប្រកាន់ភាពត្រូវរៀងខ្លួនប៉ុន្តែបើលើកមកវែងញែកវិនិច្ឆ័យថាអូអ្នកឯងទៅក្នុងម៉ោងប៉ុណ្ណេះវេលាប៉ុណ្ណេះប្រហែលជាមនុស្សច្រើនមែនហើយខ្ញុំទៅម៉ោងប៉ុណ្ណេះវេលាប៉ុណ្ណេះប្រហែលជាគេត្រឡប់ទៅផ្ទះវិញហើយបើប្រកាន់ឃើញអញ្ចឹងទៅឈប់ឈ្លោះគ្នាបាត់ហើយសង្កល់ថាអូប្រហែលជាគេអ្នកដើមមុននោះជួបរឿងបែបនេះហើយហើយឬក៏អញជាអ្នកដើមមុននោះជួបរឿងបែបនេះហើយគ្នាដែលជាអ្នកក្រោយនោះដើររឿងបែបនោះជួបរឿងបែបនោះហើយតែអញ្ចឹងគេដាក់ប៉ុន្តែមនុស្សយើងណាស់តែយកក្រាន់មាត់ថាមិនចង់ក្រាន់ប៉ុន្តែចិត្តចេះតែចង់យកធ្វើក្រាន់ទៅវាបញ្ជាមាត់ឲ្យទៅនិយាយឲ្យតែក្រាន់ដល់តែមាត់ប្រកាន់ថាខ្លួនជាអ្នកក្រាន់ហើយគឺថាអ្នកផ្សេងមាននរណាដែលប្រសើរជាងខ្លួនមកខ្លួនបើមាត់កំពុងតែលើកថាខ្លួនជាអ្នកក្រាន់បាត់ទៅហើយ
ប៉ុន្តែបើចិត្តដឹងថារឿងហ្នឹងអូវាអញ្ចឹងមាត់នៅឲ្យស្ងៀមឬក៏ថានិយាយតាមតថារឿងហ្នឹងវាអញ្ចឹងហើយប្រហែលយ៉ាងហ្នឹងអ្នកណាមានឧបនិស្ស័យណាប្រកាន់យកបែបហ្នឹងចុះគឺថាមិនកើតជាបញ្ហាអីទេកើតជាបញ្ហាអីប៉ុន្តែក្រឡេកមកមើលអ្នកដែលស្ដាប់វិញគឺថាសូមបង្កើតបញ្ញាជាសមាធិធិឲ្យច្រើនជាជាងជំនឿឬក៏មិនជំនឿអ្នកដែលមានជំនឿបើកាលណាពេកគេហៅថាងងើលប៉ុន្តែអ្នកដែលអត់ជំនឿបើពេកគេហៅថាអសទ្ធាជាអ្នកមិនមានសទ្ធាឬក៏បើខ្លាំងពេកគេហៅថាថ្មិលក៏មានដែរព្រោះថាជាមនុស្សអត់ជំនឿមនុស្សមានជំនឿពេកហៅថាងងើលមនុស្សអត់ជំនឿពេកគេហៅថាថ្មិលអញ្ចឹងទាំងអ្នកមិនមានជំនឿទាំងអ្នកមានជំនឿគប្បីធ្វើម៉េចឲ្យស្ថិតនៅក្នុងទិដ្ឋិមួយដែលប្រកបដោយសមាធិចេះត្រិះរិះពិចារណាឲ្យបានត្រឹមត្រូវកុំតាមគេញាក់កុំតាមគេថាងកុំតាមគេបង្ហាញគេបង្ហាញគេបង្អួតព្រោះថាលោកទាំងឡាយត្រូវចាំទុកថារឿងពិតលើលោកនេះណាមិនសូវឲ្យមនុស្សជក់ចិត្តដិតអារម្មណ៍ជាជាងរឿងសំដែងប្រមាណទេព្រោះថារឿងសំដែងគេស្គាល់ក្នុងការសំដែងដើម្បីឆក់យកនៅមនោសញ្ចេតនាអារម្មណ៍របស់យើងឲ្យចូលទៅមើលគេដើម្បីជាប្រយោជន៍ណាមួយជាដែរប៉ុន្តែរឿងពិតគឺកើតឡើងមិនដើម្បីអ្នកណាឃើញអ្នកណាមើលអ្នកណាមិនមើលទេតែវាកើតឡើងព្រោះបច្ច័យនៃភាពពិតរបស់វាយ៉ាងហ្នឹងយើងសប្តាហ៍ថ្ងៃនៅក្នុងរោងអង្គុយស្ដាប់ធម៌ហ្នឹងមានអ្នកធ្លាប់មើលរឿងទេអត់ធ្លាប់មើលរឿងទេធ្លាប់ទេដូចមិនជឿតែអត់ធ្លាប់មើលរឿងឡប់ហេតុអីបានមើលរឿងព្រោះរឿងហ្នឹងវាល្អមើលមែនណាចុះហេតុម៉េចបានរឿងហ្នឹងល្អមើលព្រោះគេលេងដើម្បីឲ្យមានអ្នកមើលហ្នឹងហើយប៉ុន្តែរឿងពិតវាមានខ្វល់ថាអ្នកណាទៅមើលវាឬមិនមើលវាអត់ខ្វល់ទេតែវាត្រូវកើតគឺកើតចឹងតែមកនេះដូចឡានបើកក្រោយខ្នងយើងអញ្ចឹងភាពពិតគឺឡានបើកអញ្ចឹងគ្មានខ្វល់អ្នកណាមើលមិនមើលទេគឺថាឡានត្រូវតែបើកអញ្ចឹងភាពពិតអញ្ចឹងប៉ុន្តែមនុស្សมันបានមើលភាពពិតនៃការបើកនោះទេមកមើលការសំដែងប៉ុន្តែសំដែងក្នុងទីនេះមិនមែនសំដែងឲ្យគេមើលទេតែសំដែងឲ្យគេស្ដាប់អញ្ចឹងការសម្ដែងនេះវាពិតទេវាថាពិតក៏បានថាមិនពិតក៏បាន
ព្រោះការពិតពិតត្រឹមតែថាជាការសម្ដែងប៉ុន្តែភាពមិនពិតគឺថាលើកយកនៅអតីតឬក៏អនាគតមកសំតែរឿងទាំងអស់នោះមិនគ្រាន់តែស្ដាប់ហើយមកមើលឃើញថាវាមានសភាពបែបណាទេត្រូវការឆ្លងកាត់ចរន្តគិតសិនចរន្តពិចារណាសិនដើម្បីឲ្យបានជាប្រយោជន៍ក្នុងជីវិតប្រចាំថ្ងៃរឿងអនាគតជាមេរៀនឲ្យយើងបានរឿងអតីតក៏ជាមេរៀនឲ្យយើងបានដែររឿងទាំងពីរនេះជាមេរៀនសម្រាប់ឲ្យយើងមកបន្សាំក្នុងការរស់នៅប្រចាំថ្ងៃយើងធ្លាប់ឆ្លងកាត់សង្គ្រាមហើយយើងខ្លាចសង្គ្រាមកាលដែលធ្លាប់ឆ្លងកាត់សង្គ្រាមជារឿងរបស់អតីតរឿងដែលខ្លាចកើតសង្គ្រាមជារឿងរបស់អនាគតប៉ុន្តែការខ្លាចនិងការធ្លាប់បូកមកគឺឲ្យមានសន្តិភាពក្នុងរាល់ថ្ងៃព្រោះយើងធ្លាប់ឆ្លងកាត់អារឿងមុនខ្លាចវាអញ្ចឹងទៀតហើយអាខ្លាចអញ្ចឹងទៀតនឹងហើយជាអនាគតបូកជាមួយនឹងអតីតសប្តាហ៍ថ្ងៃមនុស្សមិនមានហិង្សានឹងគ្នាព្រោះខ្លាចកើតសង្គ្រាមម្ដងទៀតជាប្រយោជន៍ទេអញ្ចឹងអនាគតហើយអតីតវាបូកចូលគ្នាវាបានប្រយោជន៍អញ្ចឹងយើងធ្លាប់កើតជាកូនអ្នកក្រហើយយើងខ្លាចក្រអារឿងខ្លាចក្រជារឿងរបស់អតីតរបស់អនាគតតែអារឿងដែលធ្លាប់ក្រជារឿងរបស់អនាគតធ្វើឲ្យយើងមានជីវភាពប្រសើរក្នុងបច្ចុប្បន្នព្រោះរឿងខ្លាចហើយនឹងរឿងកន្លងបូកចូលគ្នាយើងសុខក្នុងបច្ចុប្បន្នអាសាឆ្នាំនេះបានចូលនៅវត្តខ្លួនឯងទៀតចូលនៅវត្តលែងកើតតែចូលនៅវត្តអស់ធ្វើអីកើតតែមកអញ្ចឹងគឺបាហើយដែលរកកន្លែងណាសំគូក្នុងការអធិដ្ឋាននៅព្រះវស្សារហូត3ខែហ្នឹងទៅហើយបរិស័ទណាដែលលោកចង់ទៅវត្តហ្នឹងក៏ថាមុននឹងជើញទៅធម្មតាទៅតែបើតើបានប្រាថ្នានឹងជួបព្រះអង្គអីបាហើយមិនទេចាប់ពីរដូវចូលវស្សាហ្នឹងទៅគឺថាព្រះអង្គរកកន្លែងចូលវស្សាជាកិច្ចដែលព្រះសង្ឃក៏បីធ្វើជាកិច្ចដែលព្រះសង្ឃក៏បីត្រង់ត្រង់បានបាក់តាមចឹងហើយខ្ញុំក៏ថាខ្ញុំនឹងទៅអតិតានព្រះសាហើយមិនបានទៅជួបពុទ្ធបរិស័ទទៀតទេរហូតដល់ថាចេញព្រះវស្សាវិញនោះហ្នឹងហើយបានចេញមកជួបពុទ្ធបរិស័ទដែលធាត់តាមទីផ្សេងៗព្រោះជាប្រយោជន៍គឺថាដល់ផងដល់ភ្លៀងផងហើយជាកិច្ចដែលសង្ឃប្របីធ្វើផងអញ្ចឹងក៏គួរតែទុកពេលខ្លះដើម្បីប្រណិប័តព្រោះតែរឿងមនុស្សនេះជួយមិនអស់ទេជួយមិនអស់ទេជួយនឹងម្ដាយថាកូនជួយកូនហើយនៅចៅតែជួយចៅបានហើយនៅជាដូនមួយបានហើយនៅ
មិត្តភក្តិមិត្តសម្លាញ់អីហូហែអញ្ចឹងទៅអញ្ចឹងគឺថាដណ្ដើមយូរយូរទៅវែងទៅវែងទៅណាតកាន់ទៅវែងទៅវែងទៅយើងអាចចេះទៅទៅមុខអីបានទៅទៀតទេគឺមានតែថាសម្រាប់ខ្លះអញ្ចឹងទៅដល់កន្លែងខ្លះបើជ្រុលគ្នាមកមកហើយក៏មកចាទៅបែបណាដែលជារត់ទៅជាស្ទឹកសម្រាប់ទៅតាបានប្រាប់ថាថ្ងៃហើយក៏ទៅបើតែជាវត្ថុមានសេរីមង្គលដល់ណាដែលទឹកដែលបត់ទឹកលះអត់ហាក់ដូចជាធានសារិទ្ធិស័កដ៏មានអំណាចអាចញ៉ាំងនៅសេរីទូស្ដីឲ្យកើតញ៉ាំងឧបទ្រពឲ្យវិនិច្ឆ័យទៅដោយអនុភាពនៃទឹកនេះហើយក៏សូមឲ្យធាននេះកើតជាធានបរិទ្ធទៅបានកបកបរិទ្ធការលើកតម្កើងហើយក៏សូមឲ្យបានទៅជាប្រយោជន៍លោកណាមានរោគសូមបជារោគទៅលោកណាមានភ័យសូមបជាភ័យទៅហើយបានដល់សេចក្តីសុខប្រជាទុកប្រជាការជីវកាត់រិច្ចតាវាចតារតាវាមនុស្សតាវាអមនុស្សតាវាអគិតាវាអត្តតាវាបិសាចតាវាកម្មតាវាកម្មតាវាជាអ្នកប្រតិយរោគតាវាធម្មតាវាចាក់តេអធិសកម្មជាអក្រអហិវិជ្ជកសម្បទីនេះអច្ឆតៈរដ្ឋសោប្រមហសយខរកសាទីហេអេភិយតាវីមានឧបតៈតាវីមានរោគតាវីអរមន្តោបារមីតាជាវេនៈអ្នកតិយៈអតិរេហេរៀនព្រមថារបស់លើលោកនេះវាមិនមែនសឹកតែបានមកតាមតែអ្វីដែលយើងត្រូវការនឹងទេគុណាគុណម្ចាស់យើងយកពុតបោសាត់លោកទាំងឡាយក៏បីជ្រាបថាទីណាមានសុខទីណាមានទុក្ខជំរំនៃសេចក្តីសុខក៏ជាជំរំនៃសេចក្តីទុក្ខដែរព្រោះថាបីបដិសិទ្ធបានជាហើយថាសេចក្តីសុខមកពីអំឡុងពេលហ្នឹងមិនមានសេចក្តីទុក្ខប៉ុន្តែបើសិនជាបាត់បង់នៅសុខគឺមកទៅពីទុក្ខមានឱកាសក្នុងការឲ្យអញ្ចឹងហើយយើងគប្បីសង្កល់អញ្ចឹងថាលើលោកនឹងឧត្តរសេចក្តីសុខឯណាដែលត្រៃលែងឋិតឆេនោះគឺនឹងមានទេអញ្ចឹងហើយបានព្រះតាមានវិធីព្រះអង្គប្រកាសសម្ដែងអំពីព្រះនិព្វានថាបើលោកទាំងឡាយណាប្រាថ្នានៅសេចក្តីសុខជានិរន្តរ៍គប្បីសន្សំនៅបារមីធរឬពោធិទេកយៈធរដើម្បីមានដំណើរចូលទៅកាន់ព្រះនិព្វានអញ្ចឹងមិនមែនថាព្រះដ៏មានវិភាព្រះអង្គចាប់បង្ខំមនុស្សចូលទៅរកកន្លែងចូលនេះគឺមិនមែនដូច្នោះទេគឺព្រះអង្គប្រកាសសម្ដែងនៅហេតុជាទីតាំងឲ្យសត្វលោកបានដល់នៅសេចក្តីសុខដល់សេចក្តីប្រោកអញ្ចឹងហើយគឺតែយើងចង់បានសេចក្តីសុខជានិរន្តរ៍ក៏បីប្រណាំងគឺព្រះនៅពីនឹងទៅប៉ុន្តែបើតែយើងនៅជាប់នឹងតែឲ្យសុខនឹងទុក្ខទេគឺថានៅដូចតែសពថ្ងៃយ៉ាងមកចាំបានព្រះតមេវភាព្រះអង្គសាសនានេះព្រះអង្គអប់រំមនុស្សឲ្យកសាងនៅអំពើបុណ្យហើយដូចម្ដេចបានព្រះអង្គប្រកាសមនុស្សឲ្យកសាងនៅអំពើបុណ្យព្រោះថាមនុស្សយើងកំពុងតែនៅជាប់ជំពាក់ដោយបុណ្យនិងមិនបុណ្យហ្នឹងហើយយ
រូបគេមានយើងក្រគេល្អយើងអាក្រក់អីហ្នឹងគឺថាយើងមិនចង់ជាមួយនឹងកម្មទាំងអស់ហ្នឹងហើយទៅប្រើនៅទៀតសន្សំបុណ្យទៅកាលណាតែយើងសន្សំបុណ្យយើងមាននៅឱកាសក្នុងការសោយនៅសេចក្តីសុខដែលកើតឡើងអំពីបុណ្យដែលជាបច្ច័យដល់សន្សំមកហើយអានឹងជារឿងចឹងប៉ុន្តែមនុស្សយើងច្រើនតែយល់ខុសចង់បាននៅសេចក្តីសុខប៉ុន្តែជាយាមសន្សំនៅសេចក្តីមិនបរិសុទ្ធតែយើងហៅថាជាអំពើបាបតែកាលណាយើងអំពើបាបទៅជួយយើងបាននៅសេចក្តីសុខតែមួយគ្រាខ្លីហើយរមែងសោយនៅសេចក្តីជប់ក្នុងការយូរសោយនៅសេចក្តីត្រូវព្រោះតែសោយនៅបានមកនេះមិនមែនបានមកអំពីការបង្កប់ក្នុងចរិយាធម៌ក៏បានមកអំពីតែកម្មអក្រក់ក៏ហត់ខ្លួនមកនេះក៏នៅវិធីតាមផ្សេងផ្សេងដើម្បីតែបានសេចក្តីសុខមួយគ្រាមួយគ្រាហ្នឹងគឺមកធ្វើរឿងអាក្រក់អញ្ចឹងទៅធ្វើរឿងអាក្រក់ដោយបដិទៅខ្លះរកទទួលទានធ្វើអាក្រក់អហោរបស់លោករបស់បរិសុទ្ធអញ្ចឹងយ៉ាងណាទៅតាធ្វើរឿងអក្រក់អក្រក់ហើយបានសេចក្តីសុខមកទៅផ្លែក៏ឃើញដែលបានកាយបោះអស់ការទៅយូរហើយលោកទាំងឡាយក៏បីកំចាប់បានសេចក្តីកៅកាហាយអីព្រោះថាសេចក្តីកៅកាហាយនេះត្រឹមតែមួយថ្ងៃនេះក៏យូរណាស់ទៅហើយយូរណាស់ទៅហើយតែបើសិនសេចក្តីសុខនៅជាមួយយើង10 20ឆ្នាំក៏មិនមានពេលខ្លីមានពេលខ្លីអញ្ចឹងយើងក៏បីលៃយ៉ាងម៉េចស្គាល់នៅអធិស្ស្រ័យរបស់សេចក្តីសុខហើយបង្កើតសេចក្តីសុខចេញពីពើល្អភាពសុចរិតយើងក៏ចង់បានតែសេចក្តីសុខតខ្លួនហើយក៏ទៅចេះដែរបង្កើតតែរឿងរ៉ាវចេះចាប់ចេះហើយអញ្ចឹងទៅកើតរឿងរ៉ាវកុហកពុតផលអីមកចេះចប់ចេះហើយចឹងទៅនឹងយើងចិត្តមើលពីចំណេញមកផ្លែតរបស់យើងហ្នឹងវាបង្កវិនិស្សកម្មឲ្យយើងដល់កាលយូរវែងហើយបើបង្កទៅវិនិស្សកម្មឲ្យជាជាថ្មីទេក៏ខ្លាចតែបង្កវិនិស្សកម្មឲ្យដល់អ្នកដទៃទៀតមកដូចតែរឿងយើងអត់ផលឬស្អីមួយដែលជារឿងមិនពិតមានប្រកាសពិតនឹងត្រឹមតែប្រកាសពិតចិត្តរបស់ថាទៀតដើម្បីព្រោះតែវាអត់ចាបើតើឃើញតែអស្ចារ្យណាស់ពពោះណាស់ប្រដកប្រដែងណាស់ដល់ប្រយ័ត្នណាស់ឡើយ
ខ្ញុំសូមដាក់ទៀនដល់ព្រះគុណាគុណម្ចាស់យើងយកពុទ្ធបរិស័ទទាំងឡាយថាបើធួអានៃសេចក្តីសុខក៏បីរងនៅសេចក្តីសុខឯណាដែលខ្លាចឡើងពី7សច្ចរិតកុំទៅរកសេចក្តីសុខឯណាដែលកើតឡើងពីព្រោះតែដែលកើតឡើងពីសច្ចរិតវារមែងមិនឋិតនៅមិនមមតមមិនខិតខេបានយូរបែងឯងទេយ៉ាងសុបីអ៊ីចឹងក៏ដោយអ្នកនឹងក៏ដោយដើរផលប្រយោជន៍ខាងក៏ដោយគឺថាហើយតែប្រកាន់ជាប់ដោយសេចក្តីមិនបងខ្ញុំនឹងរកមាននៅសេចក្តីសុខក្នុងពេលខ្លីមានពេលវែងឯណាមកតែនឹងបានទទួលនៅសេចក្តីសុខដែលកើតឡើងពីភាពល្អរបស់យើងទេយើងគិតមើលទៅថ្ងៃនឹងយើងសម្លាប់គេដើម្បីតែបានសេចក្តីសុខថាការស្លាប់នឹងវាបន្តចាប់ត្រឹមនឹងឬក៏ថាវាបន្តរឿងវែងឆ្ងាយទៅទៀតគឺថាមុខតែបន្តរឿងវែងឆ្ងាយតែតតកាណាការសម្លាប់នឹងចង្កាមឡើងទៅវិនាសកម្មនឹងនៅតែកើតវិនាសកម្មកើតទៅកើតពីប្រពន្ធដល់កូនដល់ចៅដល់តវងសតាហើយដូចរាល់ថ្ងៃផងអំពើអាក្រក់ត្រូវទីបកខបកហើអីយ៉ាងទៅកើតតែរឿងជាកម្មជាពៀជាវិរិយនឹងវែងឆ្ងាយអញ្ចឹងបានថាបើចង់បានសេចក្តីសុខក៏បីរកសេចក្តីសុខណាដែលមិនជាវិរិយធម៌ទើបសុខនោះវាបានយូរវែងប៉ុន្តែបើវាមិនបានយូរវែងវាអស់ទៅនៅសេចក្តីសុខក្នុងគ្រានោះក៏សេចក្តីទុក្ខដ៏ខ្លាំងខ្លាមិនកើតដែរប៉ុន្តែបើសិនតែយើងធ្វើសេចក្តីសុខដែលកើតឡើងពីវិរិយធម៌សេចក្តីសុខនោះមានពេលខ្លីហើយពេលដែលអស់សេចក្តីសុខនោះទៅវិរិយធម៌វានឹងឲ្យផលឥឡូវដូចថាអត្មាទៅប្រហកគេថាណែញាតញោមម្នាក់ណានេះអាក្រក់ណាស់ណាដល់បីឲ្យគេស្អប់នំទៅឲ្យមកសម្លាញ់លើតកង់បង្កើតខ្ញុំបណ្ណាបាទអញ្ចឹងថ្ងៃហ្នឹងគេដឹងអញ្ចឹងគេតកង់បង្កើតយើងថាជាសេចក្តីសុខរបស់យើងប៉ុន្តែថ្ងៃក្រោយដែលម្ចាស់គេដឹងថាយើងនិយាយមិនពិតពីគេហើយដល់តែអញ្ចឹងគេថាឲ្យទៅអង្កើតជាសេចក្តីសៅមកជាសេចក្តីសុខនោះបានមកព្រាដល់តែដឹងឮទៅបើកើតជាសេចក្តីសៅមកក្តៅតាហាយវិញទៀតផងអញ្ចឹងគឺថាយើងក៏បីលៃយ៉ាងប្រឹងសាងតែសេចក្តីសុខណាស់ដែលវាមិនមែនជាវិរិយធម៌ទេយានយានហ្នឹងក៏ទូទានតាមធម្មតាគឺដោយតែយើងធ្វើអីបានសុខសានត្រាមអញ្ចឹងទៅគឺថាធ្វើនឹងទៅតែកុំឲ្យធ្វើម៉េចធ្វើខុសលក្ខខណ្ឌរបស់អ្នកដតីដោយថារាល់ថ្ងៃអញ្ចឹងខ្ញុំកណាស្មាននៅជាមួយមនុស្សច្រើនហើយស្គាល់មនុស្សនឹងច្រើន
ថាមនុស្សយើងនឹងវាមានសន្តានបែបម៉េចខ្លះតើអញ្ចឹងទៅគឺថាស្គាល់ស្គាល់ទើបដឹងថាភាពលឿនណាយរបស់វត្តដាក់ឲ្យវាអញ្ចឹងណាបើគុំតែមានអញ្ចឹងគឺថាម្លេះព្រះមិនរកព្រះទៅទានឲ្យយើងទេព្រះអង្គនៅតែអញ្ចឹងហើយប៉ុន្តែមនុស្សមានតែអកអត្រាអីតែមកល្អនឹងហើយនឹងថានៅតែនៅអក្រក់អញ្ចឹងទៀតនៅតែអក្រក់អញ្ចឹងទៅខ្ញុំកណាខ្ញុំនឹងក៏ឃើញថាអូនេះជាទោសរបស់មនុស្សទោសរបស់សង្សារវដ្តនឹងវែងឆ្ងាយណាស់អញ្ចឹងរឿងខ្លះគឺថាគួរតែមានផ្លូវណាមួយជាដំណោះស្រាយចាំបានតែខ្ញុំបណ្ដាខ្ញុំសម្រាប់ចិត្តនៅតែជាមួយពុទ្ធបរិស័ទសំដែងធម៌នេះគឺថាកម្មវិធីសំដែងធម៌មានតែត្រឹមបុណ្យយកបុណ្យវិចាប់បាបខ្ញុំចាប់របៀបមិនទៅបាបនៅនោះព្រោះព្រះដំណិព្រះអង្គថាបាបមានកម្លាំងផ្សេងបុណ្យមានកម្លាំងផ្សេងអញ្ចឹងតែយកបុណ្យកំចាប់បាបដែលរបៀបមិនមកប្រឡូដូចគ្នាទៅស្មើគ្នាទេតាមខាងណានេះតងន់ទៅធ្លាក់ទៅខាងនំមុនយ៉ាងណាមិញបាបក៏មានឱកាសឲ្យផលបុណ្យក៏មានឱកាសឲ្យផលបើធ្វើបុណ្យឲ្យតែច្រើនទៅបុណ្យឲ្យផលមុនហើយបានចេះតែអត់មានឱកាសឲ្យផលទេយ៉ាងបានក៏ឲ្យធ្វើបុណ្យទុកតាច្រើនតែយើងគ្រប់គ្នាមានសពគ្រប់ហើយអ្វីដែលយើងខ្វះគឺបុណ្យហ្នឹងឯងខំធ្វើបុណ្យឲ្យតែច្រើនតែបុណ្យមានឱកាសឲ្យផលតែយើងនឹងផុតពីភ័យនៃកពុលជួបនឹងចាំបានតែសូមឲ្យលោកតម្លាយជាជាបុណ្យទាំងកុសលឲ្យច្រើនមានតែបុណ្យទេដែលជាទីពឹងរបស់អស់លោកខ្ញុំក៏ដែរខ្ញុំបានជាទីពឹងនៃអស់លោកដែរប្រថាធម្មតាសង្ខារធម៌ទាំងឡាយមិនទៀងមែនមានការកើតនិងស្លាប់រះប្រត់ប្រាស់ទៅយថាដែរបើតួអង្គព្រះត្រង់ញៀនម្ដេះគង់ទៅព្រះអន្តរនិព្វានចោលយានទៅព្រះមហាសាវកព្រះអគ្គសាវកព្រះពុទ្ធបច្ចេកពុទ្ធព្រះអរហន្តគង់នៅព្រះអង្គនឹងព្រះនិព្វានទៅជាចង្ហាយអ្នកណាមិននៅយទីទៅឲ្យយើងជារៀងរហូតនោះអត់ទេមានតែខ្លួនយើងទេដែលជាទីពឹងរបស់ខ្លួនយើងតែរហូតមែនថាខ្ញុំគិតថាខ្ញុំមិនចេះស្មាប់អីគង់តែដល់ថ្ងៃដូចតែគ្នានឹងក្រាន់តែយូរហើយឆាប់ប្រធានសង្ខារទាំងឡាយមិនទៀងនឹងឯង
ចឹងបានតែខ្ញុំមកតាខ្ញុំមិនចង់ឲ្យអស់ហិនលោកមកមានខ្ញុំបវណ្ណខ្ញុំជាទីអាយថ្ងៃទេសូមមានបុណ្យកុសលជាទីអាយរបស់លោកទាំងឡាយវិញចាស់មានតែបុណ្យទេទូលោកទាំងឡាយស្ថិតក្នុងអាកាសស្ថិតក្នុងធរណីចន្លោះក្នុងត្រីព្រឹក្សាញាតសបាទចន្លោះចង់កាត់មាត់យកតែណាក៏បុណ្យនោះទៅតាមឧបត្ថម្ភឲ្យលោកទាំងឡាយបានដែរមិនបាច់រត់មកវត្តសុទ្ធមិនបាច់រត់ទៅតាមឯនេះឯនោះអីទេកាលណាទាំងលោកទាំងឡាយមានជាតិទេសំដៅនេះទាំងហ្នឹងបានសាងសន្សំបន្ទុកហើយបន្ទូលអមែងឲ្យផលតែតាមបញ្ញខ្ញុំបបណ្ណាខ្ញុំមិនអាចតាមជួយការពារអស់នប់គ្រប់រឿងបានទេពុទ្ធលោកអមអាយរលឹករកខ្ញុំកណាក្តីមិនបានរលឹករកខ្ញុំកណាក្តីប៉ុន្តែមានតែបុណ្យទេដែលតាមទៅភរិសាការពារលោកទាំងឡាយប៉ុន្តែបិសាតែលោកទាំងឡាយមានសេចក្តីគោរពជ្រះថ្លាជាមួយនឹងខ្ញុំបកណាខ្ញុំយើងមកណាខ្ញុំមិនមានអីតបស្នងលោកទាំងឡាយទេព្រោះមានតែប្រដស្ទះថាដល់ពពកទេវតាទាំងឡាយដែលមានរិទ្ធក្នុងលោកលោកតែងតែតាមបីបាច់រក្សាការពារខ្ញុំបកណាខ្ញុំយ៉ាងណាពីសពឲ្យលោកទាំងអស់នោះទៅបន្តរក្សាការពារអស់លោកទាំងឡាយដែលជាអ្នកជ្រះថ្លានឹងខ្ញុំបកណាខ្ញុំនោះឲ្យបានសេចក្តីសុខសេចក្តីចម្រើនយ៉ាងនោះដែរពីចាំងៀនក្នុងរោអកាសឆ្នាំថ្មីឆ្នាំរោងឆស័កនេះសូមឲ្យលោកទាំងណៃបានប្រកបដោយសេរីសុខសេរីអាយុវណ្ណៈសុខបលក្ខមាត់ទាំងឡាយបីប្រការបណ្ដោះទេវតាព្រះនិព្វានលោកទាំងឡាយគិតប្រាថ្នាប៉ុនប៉ងនៅវត្ថុបំណងណាសូមឲ្យគុណបុណ្យនៃអស់លោកទាំងឡាយដែលបានសន្សំមកកាលកាលកន្លងកន្លងនោះទៅឧបត្ថម្ភភរិសាការពារលោកទាំងឡាយដល់បាយដល់ពិសេសក៏សូមខន្តីអធិស័យអត់ទោសក្នុងការរៀបចំមិនបានល្អក៏វត្តនេះពីដើមធ្វើសម្រាប់តែវត្តបោសាត់ភ័យ30នាទីទេដល់តាមរយៈមុន8ខែចុងក្រោយនេះមកលើវត្តបោសាត់ច្រើនចឹងរាល់ថ្ងៃមិនទាំងតែថ្ងៃចូលឆ្នាំនឹងទេ9ខែមកនឹងគឺមិនដែលខានទេមនុស្សនោះ
ចឹងរាល់តណៃនឹងចឹងហើយបានតែអត់មានឱកាសក្នុងការរៀបចំទីធ្លាឲ្យសមរម្យហើយតែងតាំងក៏មិនបានសមរម្យតាមប្រពៃណីអីដែរប្រចេតាប្រើលោកខាងក្រោយខាងក្រោយទៅលោកក្មេងៗនឹងចេះរៀបខ្លាំងចេះរៀបខ្លះដល់តែត្រូវខ្លះខុសខ្លះអញ្ចឹងទៅអីលោកចេះតើឲ្យតបានបានសិនទៅតម្រាំតែឆ្នាំក្រោយឯណោះបានរៀបចំវត្តបានល្អស្អាតព្រោះសំណង់ទាំង30មុខមកទល់ថ្ងៃនេះក៏សាងបាន19មុខហើយតែការកសាង19មុខនោះមិនស្ទាន់ហើយអីទាំងអស់ទេសពតែនៅទាំងអស់បានកសាងក៏ពិតមែនប៉ុន្តែមិនទាន់ហើយទេតែឆ្នាំក្រោយនោះបានហើយបាទផ្លាស់ទីចាំការរៀបចំនឹងក៏មិនទាន់បានល្អកន្លែងដែលកំពុងធ្វើនឹងគឺមិនល្អទេតើតើគេធ្វើហើយបានល្អចឹងកន្លែងនិយាយនឹងក៏ដូចគ្នាដែរតើមិនល្អអីទេបងមិនទាន់ធ្វើហើយចាំបងមានការសំរុំមិនសំរុំអីក៏សូមខន្តីអធិស្ឋានអត់ទោផងចាំឆ្នាំក្រោយអីទាំងអែនបានល្អស្អាតជាងនេះប៉ុន្តែសូមមើលលោកទាំងឡាយសប្បាយក្នុងការបិទបន្ទចោលបាយក្នុងការនឹងបត្រិតនៅពើជាបនជាកសលបែរបាំគណគេមាននឹងស្អែកនឹងគេមានមានច្រើនណាស់ហើយនឹងចាប់ពីស្អែកតែនោះពេលថ្ងៃនេះដឹងមានដឹងអត់ទេកណាលតងដឹងតែដឹងបានតែស្អែកហើយខានស្អែកណៃ15 16ណែនាំក្រែងគេមានស្អីស្អីច្រើនអាយលោកទាំងឡាយទស្សនានដើម្បីកំសាន្តអារម្មណ៍នៅដើមទេសកាលចូលឆ្នាំនឹងមានតែប៉ុណ្្នឹងដែលចូលសូមឲ្យអស់លោកទាំងឡាយបានសេចក្តីសុខដីចម្រើនជភ័យយោភាពតរៀងទៅសព្វេសត្តាសព្វេបាណាសព្វេភូតាចកេវលាសព្វេភតេនិបាសនមេកញ្ចិតបមាកមីអបមាណោពុទ្ធោអបមាណោធម្មោអបមាណោសង្ឃោបមាណវន្តានិសរិងសបានិអហិវិជ្ជកាសតបត្តិអូណាមៀភីសារភូមូសិកាកតាមេរខាកតាមេប្រតាបដិកមន្តភូតានិសាហនិមោភិកវៈតោនិមោសតានឹងសមាសម្ពុទ្ធានន្តិប្រពុតមានគុណប្រមាណមិនបានបធរមានគុណប្រមាណមិនបានប្រសង់មានគុណប្រមាណមិនបានអញ្ចឹងសត្វអត់ជើងក្តីសត្វជើង4ក្តីសត្វជើង2ក្តីសត្វជើងច្រើនក្តីសត្វទាំងឡាយទាំងនោះមិនប្រមាណដោយគុណប្រតនត្រៃទេសូមអ្នកទាំងឡាយរស់នៅជាសុខទៅដោយអានុភាពនៃកិរិយានមស្ការចំពោះព្រះពុទ្ធព្រះធម៌ព្រះសង្ឃនេះអធិដ្ឋានអញ្ចឹងទៅម្ដងវាអាចជាមិនស្ដាប់យើងទេព្រោះចិត្តយើងមិនតាន់
ស្ទាត់មិនទាន់ស្និតតែបើប្រឹងធ្វើរឿយរឿយទៅលែងអីដូចមនុស្សអញ្ចឹងមនុស្សចូលមកប្រងវាយតង់ស្លាប់អាញាមដាក់ទៅតម្លាក់កបិតតម្លាក់បថៅទៅស្ដាប់ធរទៅចង់ខ້ອຍក៏សារភាពទៅតែមកនោះមកប្រងស្លាប់ទៅតែតែស្ដាប់ទៅដូចជក់ចិត្តសុំព្រះថ្លាតែយើងកុំឲ្យឃើញគេមកមិនតាន់ដឹងអីផងត្រឡប់តោតតោងគេណាមុខមើលឈឺដៃមិនកពាត់មុខមើលណាបានទេត្រូវញញឹមមកស្មើទៅគ្នាមានក្រយើងកុំគិតណាព្រោះអត្តភាពក្រយើងធ្លាប់ជួបមកហើយអត្តភាពមានយើងធ្លាប់ជួបមកហើយអត្តភាពជាស្ដេចមន្ត្រីខាត់ប្តីនរៈប្រែតដែលឆានអសូរកាយក្នុងសង្សារវដ្តនឹងគឺប្រកាសធ្លាប់ជួបគ្រាន់តែយើងភ្លេចភ្លេចតែតែយើងភ្លេចអត់បានតាំងសតិនឹងថាវាមានអញ្ចឹងគិតថាស្លាប់គិតក្រោយបន់បាបកុំខ្វល់ឲ្យទៅរស់សក់ថ្ងៃសែនឥឡូវបើសិនតែដឹងថាស្អែកខ្លួនឯងស្លាប់មកសบายទេជាមួយលុយ20លានដុល្លារនឹងខ្លួនហ្នឹងហ្នឹងទេមនុស្សរងឲ្យចិត្តភ្លេចខ្លួនដែរបើដឹងថាខ្លួនឯងស្លាប់បែបមិនប្រឹងទេទេរឿងប្រឹងនៅក្នុងសមាជីវៈនេះมันខុសទេព្រោះដូចសតិវិដាមជាសោតតាបានដែរនៅតែរស់ស៊ីអញ្ចឹងណាទោះมันខ្ជិលទេហើយកាលណាមនុស្សដែលមានទ្រព្យហើយមានសទ្ធាជួយប្រសាសនាបានច្រើនជួយទំនប់ម្រងវត្តអារាមជួយទំនប់ម្រងព្រះវិខុសង្ឃណាហើយបើអត់សម្បត្តិគ្នាពិបាកក្នុងការទំនប់ម្រងប្រសាសនាដែរវាមានគុណសម្បត្តិនិងគុណវិបត្តិរៀងខ្លួនអញ្ចឹងណាណាតែអ្នកដែលមានសម្បត្តិហើយមិនជ្រះថ្លាហ្នឹងក៏បំផ្លាញសាសនាបើខ្លាំងបើបំផ្លាញក៏ខ្លាំងវិញដែរណាអញ្ចឹងណាសូមអធិដ្ឋានចិត្តនឹងថាសូមឲ្យបានជួយកសាងប្រជាតីឲ្យរួចរងហ្នឹងហើយសាទុសូមឲ្យអំណាចប៉ុននឹងទេវតាជ្រះថ្លាបើកាលណាធ្វើត្រូវទេវតាអនុមោទនាបូកបុណ្យកុសលដែលយើងបានសាងនឹងលោកឃុំក្រងណាទេវតាមិនមែនមិនចង់លុបដៃរឿងមនុស្សទេទេវតាពួកខ្លះណាព្រោះទេវតាពួកខ្លះគ្នាបុណ្យទៀតបើកាលណាជួយយើងទៅបានជួយយើងទៅយើងផ្សាយបុណ្យទៅឲ្យគ្នាអនុមោទនាបុណ្យពីយើងទៀតធ្វើឲ្យគ្នាបានពួកខ្លះទៀតមែនតែនសួរថាអីទេវតាអញ្ចឹងមកបានមកអង្គុយទៅកាយស្លឹកឈើលិតហ្នឹងចេះតែថាឲ្យព្រះអង្គកណាលិតទឹកឃុំព្រះអង្គធ្វើជ្រុះហ្នឹងណាសួរទៅស្អីរុកទេវតាចុះពីលើដើមឈើទៅលិតទឹកឃុំដែលយើងធ្វើកពុំហ្នឹងម៉េចហើយមិនក៏មិននេះតើដាក់ទៅទៅនិយាយបាត់តាអត់សម័យឈឺកណ្ដាលតែសិនហ្នឹងយ៉ាងណាគាត់ហៀងខ្លាំងហ្នឹងបងឯងតើបើលុកដៃទៅកាត់លុកសាំងមើលជំងឺដែរបានណាបានតែចាំមើលលោកតាបានជួយបរិញ្ញាបត្រគាត់ជាទៅអត់អីទេចាំមើលចាំមើលតែតែហ្នឹងហើយបងតាតាផានផាតណាណែឲ្យអ្នកណាគេ
ហៅទូរស័ព្ទទៅប្រាប់ញោមស្រីលោកតាសៀនណាណាឲ្យបុកថ្នាំលាបឲ្យបន្តិចមកហើយសឹមឲ្យចេញពីហ្នឹងឲ្យគាត់ចូលយកទៅទៅយកទៅលាបទៅអាមនុស្សនោះខ្លាចថ្នាំហ្នឹងមិនថ្នាំអង្គតាសាយមេត្តាឲ្យបានដល់ម្ចាស់កម្មវិធីដែលធ្លាប់មានពីរៀបក្នុងសង្សារវត្តហ្នឹងពិតជាបានដល់មែនអត់អងការផ្សាយអាចដល់អាចមិនដល់អ្នកខ្លះគឺមិនគឺមិនយកអញ្ចឹងមកมันខុសពីមនុស្សពីរអ្នកឆ្លោះគ្នាងាយនិយាយនេះត្រូវទេតើមានអ្នកណាមួយដែលអ្នកទាំងពីរនឹងកោតក្រែងទាំងសងខាងបានសម្រុះសម្រួលបានអញ្ចឹងបងប្រសើរណែកណានឹងពុទ្ធបរិស័ទទាំងអស់ធ្វើនេះសូមឲ្យបានដល់ម្ចាស់កម្មវិធីក្នុងសង្សារវត្តអញ្ចឹងជួយចរចាមួយជាកម្មវិធីហ្នឹងហើយគាត់មានរឿងយកគេណីដែលតាមស៊ីកូនស្រីនោះណាដែលសារទៅធ្លាប់កើតមន់កើតខ្លែងកើតខ្លាកើតមរិតខំកោកគ្នាទៅវិញទៅមកនោះពេលប្រពន្ធដើមប្រពន្ធចង់ហ្នឹងហើយមានអ្នកណាចោចាបានគង់ទៅជួបព្រះណាមកគុំអីនោះពិបាកទៀតនឹងនៅតែបន្តគ្នាអញ្ចឹងអញ្ចឹងមកថារឿងផ្សាយមេត្តាវាដល់ហើយតែសំខាន់គឺយកអត់តែប៉ុណ្្នឹងឯងក្រំថាបើយើងមានមេត្តាមមតែវាឧត្តរាវតីអីហ្នឹងគឺអំណាចដែលគេចង់ធ្វើបាបវាធ្វើមិនបានដូចលោកម្នាក់នោះណែសុំមិនបង្ហាញឈ្មោះគេទេហ្នឹងគឺអមនុស្សនោះកាចណាស់ហើយទៅជួបអាត្មាចេះតែចង់និយាយអាត្មាចេះតិចតែខ្ជិលខ្វល់ខ្វាយជាមួយតាថ្ងៃណាមួយនោះបាននិយាយគ្នាទៅលោកក៏គោរពកោតក្រែងខ្ញុំកណាអាត្មាទៅអមនុស្សនោះក៏គេមានអធិស្ឋានទៅស្គាល់ទៅបានចរចាទៅបានចេញផុត